អាត្មាភាពធ្លាប់ឃើញលោកស្រោចទឹកលោកស្រោចទឹកធ្វើខ្សែចង្កេះធ្វើយ៉ងតើអំពើទាំងអស់នេះគួរដែរឬទេណាអំពើធ្វើអាគមគាថាទាំងអស់នេះព្រះអង្គព្រោះថាអន្តរីអំប្រថាអាជីវៈបារិសុទ្ធិសាលសាលបរិសុទ្ធដោយការចិញ្ចឹមជីវិតគឺមានការព្យាយាមយធំមិនតែប្រព្រឹត្តអលេសនៈតាំងពីបាបធម៌5អលេសនៈ21ហើយចង្កោមអាគមគាថានេះប្រកបប្រសិទ្ធិនឹងវិជ្ជកម្មនេះអានេះជាប្រភេទនៃអាបត្តិទុកគាត់ទាំងអស់ហើយចង្ហាន់បិណ្ឌបាតដែលកើតឡើងដោយរបស់ទាំងអស់នោះក៏មិនគួរទាំងអស់ទៀតផងព្រោះថាលោកណាដែលប្រព្រឹត្តដូច្នោះឈ្មោះថាលោកនោះប្រព្រឹត្តអាបត្តិទុកគាត់ហើយព្រោះធ្វើទៅទៀតគេឲ្យឆ្លាក់ចោះធ្វើនាំឲ្យឆ្លាក់ចោះនាំយ៉ាងម៉េចក៏ហ្នឹងបានព្រះមិនឲ្យធ្វើយ៉ាងព្រះអង្គតែមានព្រះមេត្តាករុណាមុទិតាដល់សពតាទាំងអស់ហើយចុះហេតុអីក៏គាត់ណាធ្វើប្រោសព្រមឲ្យគេឲ្យគេជាឲ្យគេសក់ទួលមិនក៏ដាក់ទួលដែរថាធ្វើទុសកលគឺធ្វើតកលគេឲ្យខានបានបន្តើនពួកគេគេមកប្រគេនចំពោះព្រះសង្ឃដល់តទៅមុខទៅលេងមើលកូនអញជាមើលកូនមើលប្រពន្ធអញជាបានកុលកុលណាមិញមានណាអូនឲ្យយកទៅប្រគេនលោកលោកមានគុណលើអញណាមើលកូនអញជាមើលអញជាមើលម៉ែអញជាណោះបានអាស្រ័យខ្លះខ្លាចំពោះព្រះសង្ឃឲ្យបែរគេឲ្យបកលឲ្យជាទីស្រឡាញ់មិនទៅបានបនបានព្រះហាមមិនឲ្យធ្វើគ្រូកែកូនមកមកចប់ទាំងអស់នោះបើធ្វើក៏បនមិនទៅបានវត្រុសតកលគេមើលក៏ឃើញខ្លួនឯងក៏បទុះអ្នកដតីក៏ដឹងខ្លួនឯងបទុះតកលហើយបទុះតកលនេះច្រើនបងមិនមែនរត់ទៅចង់ធ្វើពេទ្យមកចាប់តាំងពីបាបបទប្រាមអានិសនៈ21អាឡំតាខ្លួនឯងប្រើគេឡំដែលខ្លួនឯងប្រើគេដែលស្រងខ្លួនឯងប្រើគេស្រងដើម្បីសងគ្រូតកលទាំងអស់នឹងមកកប្លែទាំងអស់ហ្នឹងហៅថាអានិសនៈហៅថាចូលក្នុងបាបបទចូលក្នុងអានិសនៈរត់មកចូលក្នុងមិច្ឆាជីវៈការប្រព្រឹត្តចិញ្ចឹមជីវិតខុសការអាបត្តិប្រកបដែលធ្វើតែចែកអង្គគេថាសុបៃសូតធម៌មែនក៏ដោយផងសូមនឹកបរិតាំងក៏ដោយថាសូមលោកម្ចាស់ធ្វើបរិតឲ្យខ្ញុំណាបើលោកណាហ៊ានសូតកាត់អាបត្តិប្រកបបរិតតាមអញព្រះអង្គទ្រង់អនុញ្ញាតមែនតែខ្លួនឯងនិយាយខុសមកសាកសូមលោកម្ចាស់ធ្វើបរិតឲ្យខ្ញុំណាបរិតាំងក៏ដោយថាឈ្មោះថាត្រូវអាបត្តិប្រកបឲ្យនិយាយថាបរិតាំងព្រោះថាមានកលាំងសូមលោកម្ចាស់ចម្រើនបរិតទៅគួរប៉ុន្តែបើសាកណាមួយគេនិយាយដោយគេមិនចេះគេនិយាយថាសូមលោកម្ចាស់ធ្វើបរិតហើយលោកមានតែឯងព្រោះថាមនុស្សខ្ញុំមិនឡឹងមនុស្សល្ងងមនុស្សតាំងចិត្តថាទៅព្យាយាមសូត្រធម៌ដើម្បីឲ្យគេស្ដាប់ចុះអានោះក៏គួរដោយសង្ឃព្រោះកុំឲ្យគ្នាក្តៅក្រហាយចិត្តប៉ុន្តែកុំទទួលសោះបើតាំងចិត្តណាស្មានសូត្រធម៌សូត្របរិទ្ធដោយដោយគេមិនខុសមុនចម្រើនបរិទ្ធឬមុនក៏មុនយទៅមិនអីទេកុំឲ្យថាមុនធ្វើបរិទ្ធបរិទ្ធតាំងក្រោយថាអានោះមិនឲ្យធ្វើទេនេះបញ្ហានេះប្រហែលទៅលើកឡើងដើម្បីបញ្ជាក់បន្តិចបងឲ្យតទៅទៀត